តាការស្ដាប់ហ្នឹងណារອບកោតរូបមាណបានទេព្រះអង្គសម្ដែងមង្គលសូត្រក្តីនាងសម្ដែងនៅមហាសម័យក្តីហ្នឹងគឺសត្វសត្វទាំងឡាយហ្នឹងត្រាស់ដឹងសច្ចធម៌ហ្នឹងរອບមាណបានអញ្ចឹងគឺប៉ុណ្្នឹងចុះដល់នាទីហើយណាសូមប្រមូលដល់បុណ្យកុសលហ្នឹងប្រគេនដល់ព្រះអនាគរព្រះអង្គសូមញាតិជួនបុណ្យដល់គ្រូញាតិញោមពុទ្ធបរិស័ទទាំងអស់សូមត្រៃអរអនុមោទនាមហាកុសលគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសាធុណាគុណចាស់ញោមណាស់ស្ដាប់លើលោកគ្រូដែកមិញគេសួរសំណួរពីរឿងកាមឆន្ទៈនិវរណៈដូចជាអីមិញនិវរណៈដូចជាចម្ពាក់មណ្ដលគេមិនចម្ពាក់មណ្ដលគេមិនដែរយល់ទេនេះតែស្អីក៏បានទេតែគុណចាស់មិនចោះនមត្ថរតនតយសៈខ្ញុំប្រកាសសូមមកសក្ការនៅប្រជុំ3នៃព្រះត្រៃរតន៍ហើយមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជាព្រះរតនៈដ៏ដំពងពោះថ្លៃថ្លាលើលោកដោយសេចក្តីគោរពកោតក្រែងជាថ្លាដល់ក្រៃលែងអំពីខ្ញុំប្រកាសសក្ការពោបន្តអំពីបទមកសក្ការដោយសង្ខេបបែបខ្លីនេះទៅខ្ញុំកណានឹងសូមឱកាសពីវិធិរៈដែលគង់នៅក្នុងវត្តសំពសាលនៅក្នុងរដ្ឋនៅក្នុងទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ានេះដើម្បីលើកធัวមកបន្តបន្ថែមអំពីនៅក្នុងសព្ទាមុនដែលអាត្មាបានលើកយកនៅពាក្យគិថានៃព្រះដ៏មានឫទ្ធិហើយរិសូតរបស់ព្រះដ៏មានឫទ្ធិដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលឈ្នះហើយកុំឲ្យត្រឡប់ចាញ់វិញនឹងពោក្នុងនោះថ្មបានលើកយកពុគ្គលទិដ្ឋានក្នុងសោតរបស់ជូលេកាជូលេកៈសាដកព្រាមដែលជាព្រាមកំសត់ទូរគាត់យកមកសម្ដែងជាប់ហើយប៉ុន្តែក្នុងនោះថ្មចង់លើកយកអំពីពាក្យដែលព្រះដ៏មានឫទ្ធិដែលព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រាមនឹងថាមានជ័យជំនះឈ្នះហើយនឹងឈ្នះក្នុងចិត្តរបស់ព្រាមនឹងដែលព្រះអង្គទ្រង់ពោលនៅគាថាមួយដែលនៃជូលេកសាដកព្រាមនឹងបានធ្វើជាជំនះនៅខ្មាំងខាងក្នុងរបស់ព្រាមព្រះអង្គបានពោលថាអភិដ្ឋរេថៈកល្យានេបាបាចិត្តังនិវេនិវេនិវេរណេអវៈនិវេរណេនិវេរណេទន្ធង្ហេករតោបញ្ញំបាបាស្មឹងមិរតីរិយមតិមណោពោក្នុងនោះសេចក្តីបានបញ្ជាក់ប្រាប់ថាបុគ្គលគួរប្រញាប់ធ្វើនៅអំពើល្អគួរខត់ចិត្តចាក់បាបព្រោះការបើធ្វើបុណ្យយឺតយូរហើយចិត្តនោះរវែងត្រេកអរនៅក្នុងបាបក្នុងអត្តន័យនៃព្រះគថាដែលព្រះរមានភិកដែលព្រះអង្គទ្រង់ត្រាស់សម្ដែងបញ្ជាក់ក្រើនរំលឹកចំពោះព្រាមដែលកំសត់ទូរគតហើយបានបូជាសម្ពុតសន្តប់នឹងទៅដល់ព្រះអង្គនឹងរួចហើយបានคลายជាអ្នកមានក្នុងពេលនោះឯងពុទ្ធបរិស័ទទាំងឡាយដែលបានស្ដាប់ហើយក៏យល់មានសទ្ធាជាថ្លានឹងថ្វាយចង់លើកយកមកសោមកជួយឃើញថាដោយលោកម្ចាស់បានលើកឡើងមកមិញថាបានសម្រេចធម៌ក្តីខ្ញុំណាបានធ្វើបានមានសទ្ធាចូលបួសហើយយកនៅវិបស្សនាឬមួយធុរៈណាមួយយកទៅធ្វើសុំពីព្រះអង្គដោយលោកម្ចាស់បានលើកឡើងមកវិញដោយការស្ដាប់ការស្ដាប់នឹងឯងជាបញ្ញាមួយដ៏ល្អដែលអាចមានអាវុធដ៏មុតស្រួចកំចាត់បងនៅកិលេសដែលកើតឡើងហើយនៅក្នុងខ្លួនរបស់យើងនឹងអាចកាត់ឆ្កាឈ្នះបានបើមិនបានស្ដាប់មិនបានសិក្សារៀនសូត្រទេតើព្រាមនឹងដែលអាចច្បាំងឈ្នះនៅសេចក្តីកំណាញ់ក្នុងខ្លួននឹងដែលបានដែរឬទេដូចជាញោមបានសិក្សារៀនសូត្រនៅព្រះបឋមចឹងបានតស៊ូមានសេចក្តីព្យាយាមចូលមករៀនសិក្សារៀនសូត្រជារៀងរាល់ថ្ងៃនេះតើញោមមានអាវុធ
ដល់មុតស្រួយកាត់ឆ្កានៅក្នុងកិលេសខាងក្នុងបានដែរទេអញ្ចឹងបានថ្មចង់លើកយកមកគាថានឹងអំបីឲ្យញោមស្ដាប់ហើយយកទៅពិចារណាថាការស្ដាប់នឹងឯងមានប្រយោជន៍ច្រើនអាចឈ្នះនៅខ្មាំងខាងក្នុងបានខ្មាំងខាងក្នុងមានអីញោមដូចជាលោកគ្រូលើកសំណួរមកមិញអញ្ចឹងទុកឲ្យលោកចាស់នៅខាងចាស់សណូទៅលោកច្បាស់ជាងថ្មនឹងខ្ញុំនេះអញ្ចឹងប្រមោពុញដែលបានចូលរួមបញ្ជាក់កន្លែងនឹងដើម្បីឲ្យខ្ញុំបានឃើញថាព្រះដ៏មានរាភិកព្រះអង្គទ្រង់ពោលដល់សារឲ្យក្រើនរំលឹកថាបុគ្គលគួរប្រញាប់ប្រញាល់ធ្វើនៅអំពើល្អគួរខត់ចិត្តចាស់បាបកាលណាបុគ្គលធ្វើបិណ្ឌយូតយឺឲ្យរមែងចិត្តនោះត្រេកអរនៅក្នុងបាបសូមអនុមោទនាសាធុមិនតោនេះនិមធរតនតយស្សខ្ញុំប្រកណ្ណាសូមនៅកំបងអញ្ជលីនមស្ការថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណនៃព្រះរតនៈទាំង3គឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពការទាំងពួងមិនលើសូមការអនុញ្ញាតអំពីព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅក្នុងទីនេះមានលោកចាស់តាជាវិគ្រូចាធិការនៅក្នុងទីវត្តនេះជាដើមហើយក៏សូមចម្រើនពរដល់លោកគ្រូធម្មបណ្ឌិតដែលបានជួយបង្ហាត់បង្រៀនព្រះអភិធម្មនៅក្នុងទីនេះហើយក៏សូមចម្រើនពរញាតិញោមទាំងអស់គ្នាព្រោះតែបានចូលមកសិក្សាព្រះអភិធម្មនៅក្នុងថ្ងៃនេះណាគឺជាថ្ងៃសៅរ៍ណាគឺជាថ្ងៃចុងក្រោយតទៅសប្តាហ៍នឹងបានរៀនទៀតអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរដោយនឹកឃើញនៅក្នុងព្រះគាថាដែលព្រះតមានព្រះភិក្ខុព្រះអង្គសំដែងចំពោះណានាងសេរិមាណាធ្លាប់លើណាញាតិញោមនាងសេរិមាណាមានរូបនឹងស្អាតណាមានរូបស្អាតណាមិនមែនតែជាប់ចិត្តស្រឡាញ់តែណាអ្នកគ្រប់គ្រងផ្ទះទេសំបីតែលោកក៏ស្រឡាញ់ដែរណាដោយសារតែរូបរបស់នាងនឹងស្អាតណារូបស្អាតនឹងណាហើយក្រាន់តែលើសោផងណាមិនតាន់បានឃើញផងណាលើសោថានាងស្អាតនឹងក៏ស្រឡាញ់ទៅហើយណាសំដែងដោយសង្ខេបទៅក្រោយមកក៏នាងសរិមានឹងក៏បានស្លាប់ទៅណាណាស្លាប់ទៅហើយព្រះដ៏មានពុទ្ធាព្រះអង្គឲ្យយកសពនាងទៅដាក់នៅក្នុងព្រៃណាក្នុងព្រៃហើយឲ្យតាហានអីនឹងការពារកុំឲ្យសត្វនឹងវាស៊ីវាអីនឹងຕົករហូតដល់ទៅ4ថ្ងៃណា4ថ្ងៃហើយឲ្យព្រះរាជានឹងទូងនៅស្គរដើម្បីណាហៅពជានរះទាំងអស់នឹងមកមើលទុកតអ្នកចាំផ្ទះឬក៏កូនក្មេងអីបានហើយណាឲ្យមកមើលសពនាងសរិមានឹងដែលមានរូបនឹងស្អាតពីមុនមកណាណាអ្នកណាបាននៅជាមួយនាងមួយយប់អានឹងគឺតម្លៃនឹង1000កហបណៈណា1000កហបណៈស្មើនឹងប្រមាណទៅញាតិញោម1000កហបណៈណាក្នុងសម័យនោះណាណា60តម្លឹងណា60តម្លឹងស្មើនឹង1000កហបណៈអានឹងមួយយប់អញ្ចឹងទៅគឺថានាងស្អាតដល់ពេលព្រះអង្គឲ្យយកទៅដាក់នៅក្នុងព្រៃស្មសានចឹងទៅកន្លែងគេចោតសាកសពនឹង
ណាគឺថាຕົករយៈពេល4ថ្ងៃអញ្ចឹងដល់ពេល4ថ្ងៃហ្នឹងអាដែលសភាពនៃសាកសពហ្នឹងវាមានណាការហើមប៉ោងអញ្ចឹងទៅណាឈាមហ្នឹងវាចេញតាមភ្នែកផងណាចេញតាមត្រចៀកផងច្រមុះផងអញ្ចឹងទៅគឺថាបើថានៅក្នុងអាមេរិកអីចឹងទៅអានឹងຕົកមួយខែក៏មិនអីណាដោយសារគេការពីឬគេដាក់ក្លាសេអញ្ចឹងទៅណាណាហើយដល់ពេលនៅខ្មែរយើងអីចឹងទៅដាក់ទឹកកកអីចឹងទៅណាដល់ពេលសពនាងសិរិមាមិនបានទៅក្លាសេណាគឺថាយកទៅຕົកក្នុងព្រៃមកឡោះហើយសភាពនៃសាកសពនឹងវាហើមប៉ោងណាដល់ពេលហើមចឹងទៅបានព្រះអង្គឲ្យថ្វាយដំណឹងទៅព្រះរាជាណាឲ្យដំណឹងទៅព្រះរាជាចឹងទៅក៏ឲ្យមនុស្សទាំងឡាយនឹងមកមើលសពនាងនឹងឯងណាបើថាអ្នកណាចង់បាននាងនឹងយកទៅក៏យកទៅឲ្យតម្លៃ1000កហបណៈមកហើយយកសពនាងនឹងទៅទៅណាហើយប្រកាសចឹងទៅអ្នកណាក៏មិនយកណាមិនដឹងយកធ្វើអីញាតិញោមខ្មោចណាបើថានៅរស់អីចឹងទៅអត់ដឹងចេះទៅយកទៅហ៎ណាដល់ពេលស្លាប់ចឹងទៅមានអីណាបថយមករហូតដល់ទៅមួយមាសកៈណាក៏គ្មានអ្នកណាយកឲ្យទៅទេក៏គ្មានអ្នកណាយកណាសពនាងសិរិមានឹងចឹងបានព្រះអង្គសំដែងនៅក្នុងសភាពនៃរូបកាយណាដែលពីមុនមកស្អាតណាស់អ្នកណាឃើញក៏ស្រឡាញ់អ្នកណាឃើញក៏ពេញចិត្តចឹងទៅបានព្រះអង្គសំដែងថាបាសៈចិត្តកតាំងពំពេញអរូបកាយយ៉ាងសមុសេតាំងអតរង្គពហុសង្កបੰយេសណដ្ឋិធុវង្ថិតិណាព្រះអង្គសំដែងថាអត្តភាពណាជារបស់មិនទៀងទាត់ថិតថេអ្នកទាំងឡាយចូលមើលនឹងអត្តភាពនោះណាដែលកុសលាកុសលកម្មធ្វើឲ្យវិចិត្រហើយជាកាយពេះពេញដោយដំបៅដែលឆ្អឹង300កំណាត់ផ្គុំគ្នាហើយជាអត្តភាពណាមានការក្តៅក្រហាយចនិចដែលមនុស្សទាំងឡាយមានសេចក្តីត្រេះរិះណានៅក្នុងអត្តភាពនោះអានឹងគឺនៅក្នុងសេចក្តីនឹងលើកឡើងចិត្តជូនញាតិញោមថានៅក្នុងអត្តភាពណាជារបស់មិនទៀងទាត់ថិតថេរណាពីមុនមកណានាងសិរិមានឹងស្អាតប៉ុន្តែទីបំផុតទៅក៏មានការបែកធ្លាយណាគឺសេចក្តីស្លាប់នឹងចូលមកដល់អញ្ចឹងវាអត់មានការទៀងទាត់ថិតថេរទៅទេអញ្ចឹងព្រះអង្គសំដែងថាឲ្យមើលនៅអត្តភាពនោះណាដែលកុសលាកុសលកម្មធ្វើឲ្យវិចិត្រហើយណាកុសលាកុសលកម្មនឹងគឺកម្មដែលជាកុសលហើយនឹងកម្មជាអកុសលណាដែលធ្វើឲ្យវិចិត្រហើយនឹងអានឹងគឺតកតងជាមួយនឹងព្រះគាថានឹងដោយសេចក្តីសង្ខេបប៉ុណ្្នឹងចុះញាតិញោមចាំថ្ងៃសប្តាហ៍ហើយចាំបន្តទៀតណាព្រោះអីពេលនេះដល់ម៉ោងឯពុទ្ធសាសនាព្រះអភិធម្មបន្តទៅទៀតចឹងទៅទុកព្រះគាថានឹងចាំអធិប្បាយថ្ងៃសប្តាហ៍ណាថ្ងៃសប្តាហ៍នឹងគឺមកសិក្សាពុទ្ធោក៏បានឱកាសលើកនៅព្រះគាថានឹងបន្តទៅទៀតព្រោះសូមអនុមោទនីសាធុសាធុគ្រូចារិការីសនាកូនចាស់នៅស្រុកខ្មែរនេះកូនចាស់បែរយធម្មោដូចស្រុកថៃសាក់សួរពីរឿងលោកគ្រូសកាយទិដ្ឋិតើមានអ្វីយ៉ាងណាបើអាចក៏មិនទៅបើអាចទុកខ្ញុំណាក៏បានតែមិនកថាអីក៏បានសម្រាប់នេះមិនណាសាធុសាធុសាធុជាបឋមខ្ញុំកណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការថ្វាយបង្គំលោកម្ចាស់តានិងនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គបានមាន
ឱកាសគង់នៅទីនេះក៏ដូចជាមានឱកាសនឹងសម្ដែងវធរចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ជាសន្តាប់សូមចម្រើនពរដល់លោកគ្រូបណ្ឌិតឫសៅនិងញាតិញោមទាំងអស់គ្នាដែលមានឱកាសសិក្សានិងស្ដាប់ធម៌នៅក្នុងទីនេះខ្ញុំកណ្ណាធម្មភាពមានសេចក្តីត្រេកអរក្នុងការចូលរួមនៅក្នុងថ្ងៃនេះជាលើកទី2កណ្ណាសូមថ្លែងអំណរអគុណដល់គុណចាស់គ្រប់ព្រះអង្គនិងញាតិញោមជាពិសេសលោកគ្រូបណ្ឌិតតែងតែដល់ឱកាសឲ្យខ្ញុំកណ្ណាធម្មភាពហើយនៅក្នុងថ្ងៃនេះដោយយោងទៅតាមពេលវេលាមិនសូវមានច្រើនក៏បានឲ្យ5នាទីមួយអង្គអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំកណ្ណាធម្មភាពសូមលើកនៅត្រង់គម្ពីរសតនបិដកខតនិកាយគាថាធម្មបទដែលនៅក្នុងនោះគឺអបបមាទ្យវគ្គទី2មាន9គាថាហើយនៅក្នុងនោះគឺព្រះគាថានេះព្រះដ៏មានប្រភាកត្រង់សំដែងប្រពចំពោះរឿងនាងសមាវតីញាតិញោមពុទ្ធបរិស័ទណាហើយនៅក្នុងនោះព្រះអង្គបានសំដែងជាភាសាបាលីនៅក្នុងចំណុចទី1ថាអបបមាទោអមតាំងបតាំងបមាទោមច្ចុណោបតាំងសក្តីមិនប្រមាទជាផ្លូវនៃសក្តីមិនស្លាប់សក្តីប្រមាទជាផ្លូវនៃសក្តីស្លាប់ជនទាំងឡាយដែលមិនប្រមាទហើយឈ្មោះថាមិនស្លាប់ជនទាំងឡាយដែលប្រមាទហើយទុកដូចជាមនុស្សស្លាប់ទៅហើយពួកបណ្ឌិតជាតិនៅដំណើរនេះដោយផ្លែកគ្នាទើបឋិតនៅក្នុងសក្តិមិនប្រមាទរីករាយក្នុងសក្តិមិនប្រមាទបណ្ឌិតទាំងនោះជាអ្នកត្រេកអរក្នុងធម៌ជាគោចរនៃអរិយបុគ្គលទាំងឡាយមានការពិនិត្យជាប្រក្តីមានព្យាយាមជាប់តគ្នាមានសក្តិប្រឹងប្រែងមាំមួនជានិច្ចជាអ្នកមានប្រាជ្ញាតែងតែប៉ះពាល់នៅប្រណិពានជាទីខ្សែមខ្សាន្តចាក់យោគៈជាគុណជាតិដល់ប្រសើរបំផុតនឹងចំណុចទី2ចំណុចទី1ទី2ឧទ្ធានអ្នកវតោសតិបតោសច្ចកម្មាសសនិកម្មការិណូយោតែងតែចម្រើនកកកដល់បុគ្គលអ្នកមានសេចក្តីប្រឹងប្រែងមានស្មារតីមានការងារស្អាតសំដៅគឺការងារអត់មានទោសជាអ្នកពិចារណារូបហើយទើបធ្វើជាអ្នកសង្រួមរស់នៅដោយធម៌មានសេចក្តីមិនប្រមាទណានឹងជាចំណុចទី2ចំណុចទី3គឺឧទ្ធានទេណបបមាទេណសញ្ញមេណតមេណចៈហើយអ្នកប្រាជ្ញាក៏3សាងកោះគឺមគ្គផលជាកោះដែលចំណន់គឺកលេសជនបន្លិចមិនបានដោយសេចក្តីប្រឹងប្រែងផងដោយសេចក្តីមិនប្រមាទផងដោយការសាងអឹកដោយការសង្រួមក្នុងចតុបាទរតចតុបាទរិសតិសិលចតុបារិសតិសិលចតុបារិសតិសិលផងដោយទូមាននៅឥន្ទ្រីផងណានឹងជាចំណុចទី3ហើយចំណុចទី4ណាទៀតគឺអានគឺនិយាយសំដែងថាខ្មែរខ្មែរអត់សម្រាយបានហើយបាទអញ្ចឹងចំណុចទី4គឺពួកជនពៀលអបអត្តប្រាជ្ញតែងតែ
អត្តប្រាជ្ញាតែងតែប្រកបរឿយរឿយនៅសក្តីប្រមាទចំណែកអ្នកប្រាជ្ញរមែងរក្សាទុកនៅសក្តីមិនប្រមាទសក្តីមិនប្រមាទចូលកុំចូលកុំប្រកបរឿយរឿយនៅសក្តីរីករាយត្រេកអរក្នុងការកាមឡើយតបិតបុគ្គលមិនប្រមាទខំសង្កេតពិនិត្យរមែងបានសេចក្តីសុខដល់ទូលាយណាសូមអនុមោទនាសាធុសាធុអាយសូមអរប៉ុណ្ណឹងចាស់លោកគ្រូណាស់ទៀតសាធុសាធុសូមអរប្រគុណទេសូមតែសំណួរមិញកណេះសំណួរទីសំណួរ2កូនចាស់បៃយធម្មោសួរមួយទៀតថាលោកគ្រូចុះមនុស្សយើងហេតុអីបានជាកើតមកមិនក៏មានរូបរាងខុសមិនដូចគ្នាអញ្ចឹងលោកគ្រូអ្នកខ្លះមានអ្នកខ្លះអ្នកខ្លះសអ្នកខ្លះខ្មៅអញ្ចឹងទៅហើយមានអ្នកខ្លះធាត់ស្គមអញ្ចឹងទៅណែហើយទៀបខ្ពស់សូមលោកគ្រូជួយពន្យល់សម្រាប់អ្នកមកហើយមួយទៀតសកាយតថាណាសូមឆ្លើយនៅសំណួរដល់ប្រកបម្ចាស់ដែលបានតាក់ទូអំពីសកាយតទេថាសកាយចិត្តទេនឹងជាអ្វីអញ្ចឹងសំណួរហ្នឹងមានន័យដូចមានន័យដូចមិនដាច់អញ្ចឹងរឿងសកាយតទេនេះមកប្រែសេចក្តីមកថាយើងប្រកាន់នៅកបាទយន្តខណ្ឌ5អញ្ចឹងណានៅក្នុងគម្ពីរបត្រៃបិដកហ្នឹងនឹងដែលមានវិសាខឧបាសកហើយធម្មតនីភិក្ខុនីដែលជាអតីតវិជិត្របាទចំណអតីតកាលដើមមិនតន់បួសហ្នឹងណាជាភរិយាអញ្ចឹងដែរដល់នាងនឹងទៅបួសណាបានសម្ដេចមគ្គផលបរិហន្តេអញ្ចឹងទៅអញ្ចឹងវិសាខឧបាសកហ្នឹងគាត់អនាគាអញ្ចឹងហើយក៏សួរជាប្រស្នាទៅដល់ភិក្ខុនីធម្មតនីហ្នឹងគាត់ថានាងនឹងអបសុខចង់សឹកបានត្រឡប់មកផ្ទះវិញយ៉ាងអញ្ចឹងមិនសួរត្រង់ត្រង់ទេណាដល់សួរទៅរហូតដល់តកាយតិទ្ធិនឹងឯងយ៉ាងបានណានាងធម្មតនីហ្នឹងក៏បានឆ្លើយប្រាប់អំពីតកាយតិទ្ធិហ្នឹងគឺការប្រកាន់នៅឧបាទានខណ្ឌ5ហ្នឹងនឹងហៅថាតកាយតិទ្ធិគឺតិទ្ធិដែលយល់ថាឧបាទានខណ្ឌ5ហ្នឹងជារបស់ខ្លួនអីចឹងណានឹងឲ្យសំណួរមួយទៀតមិញបានឆ្លើយទៅពីសំណួរបានណាអំពីកម្មរបស់មនុស្សមិនដូចគ្នាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកជ្រាបដឹងអំពីទ្វីបមាន4ណាគឺអត្តកោទ្វីបអមោកោយាទ្វីបហើយនឹងពុពេប្រទេសអាទ្វីបហើយចម្ពុទ្វីបហើយទ្វីបទាំង3នោះមនុស្សដូចគ្នាទាំងអស់មុខមាត់កម្ពស់អីដូចគ្នាយ៉ាងទ្វីប3ហ្នឹងបុណ្យមនុស្សនៅក្នុងទ្វីប3ហ្នឹងគឺធ្វើបុណ្យស្មើគ្នាមានសិលបដិយ៉ាងទៅមិនប្រកាន់ហីมันមានប្រកាន់អីទេបាត់គេថាខោអាចណាចក្រវាលមានមនុស្សដែលដូចតែចក្រវាល1ចក្រវាល2ចក្រវាល3រហូតដល់កោតចក្រវាលហ្នឹងមានមនុស្សដែរមានមនុស្សដូចយ៉ាងណាមានដូចគ្នាហ្នឹងមែនអូពីរសម្ដែងថាមានណាមានទាំងអស់ខ្ញុំមកប្រកែកគេថាអត់ទេដូចថាមានសត្វដែរតែមិនមែនមនុស្សទេមនុស្សមានដូចណាដូចទេវតាហ្នឹងកោតចក្រវាលមកស្ដាប់ហ្នឹងមកស្ដាប់ទេវតាខិនតែគាត់ប៉ុន្តែមនុស្សមកអត់បានមនុស្សដើរអត់ដល់ដល់ព្រះទេវតាមកដោយអំណាចរិទ្ធហើយដល់ពេលព្រះដ៏មានភិភៈបងស្ដាច់ជាងទៅក៏អត់ដែលសម្ដែងធម៌ដល់មនុស្សពួកនឹងដែរមានតែទេវតាហ្នឹងហើយអញ្ចឹងបើន័យថាអត់មនុស្សមនុស្សតាមើលមានក៏មានអញ្ចឹងណាគិតហ្នឹងព្រោះអត់ដែលឃើញចក្រវាលដែលព្រះអង្គត្រាច់យាងទៅហ្នឹងអត់ដែលឮថាសម្ដែងធម៌ដល់មនុស្សទេគឺទេវតាហ្នឹងខ្ញុំមកគិតទេណាមិនមានថាអត់ទេប៉ុន្តែតាមសិក្សាគម្ពីរមកបើទៅព្រះអង្គមិនសូវយាងទៅទេបើទ្វីបអត់អីទេទ្វីបមនុស្សមានណាមែនទ្វីបតែ4ហ្នឹងតែបើយកចក្រវាល1ចក្រវាល2ដូចមិនធ្លាប់ឮថាមានមនុស្សបន្តទេវតាដែលគេណាស់ឆ្លាប់តបោះដេកបួសមកគាត់ធ្វើដំណើរមកអត់ទេគាត់មានធ្វើដំណើរគាត់និយាយពីគាត់មានរិទ្ធ
នឹងហើយនឹងមានអ្នកប្រកែកខ្ញុំណាស់អញ្ចឹងណាហ្នឹងហើយនិយាយពីគាត់មានរិទ្ធគាត់អាចឈានមកជាហ៊ានមួយចក្រវាលមកជាហ៊ានមួយចក្រវាលរហូតដល់ត្រឡប់មកដល់កន្លែងដើមវិញហើយក៏គាត់ព្រោះទីបំផុតមិនឃើញមិនមែនគាត់នៅភពផ្សេងទេគាត់នៅចក្រវាលនេះឯងណែហើយខ្ញុំណាស់ដឹងឮតែទេវតាមកហើយឮតែស្ដេចពុទ្ធគ្រប់ព្រះអង្គគឺត្រូវតែទៅគង់គ្រប់ចក្រវាលតែមិនដែលឮថាព្រះអង្គទៅសម្ដែងធួរដល់មនុស្សចក្រវាលផ្សេងនេះខ្ញុំណាស់គិតទេណាគិតអត់តាន់ឃើញណែមិនដែលអត់អីទេដែលគឺនៅក្នុងឥណ្ឌាហ្នឹងទេដែលគ្រប់ហ្នឹងនៅចំពោះទ្វីបហ្នឹងប៉ុន្តែមនុស្សមកពីអតោក្រទ្វីបទៅដើមមកតាមប្របត្តិធម្មហើយមនហេតុអញ្ចឹងហ្នឹងហ្នឹងអត់អីទេហ្នឹងមានមនុស្សមកទៅដាច់អត់បានទៅវិញអត់បានដាច់អរិយនេះហ្នឹងនៅកាប់នេះឯងនៅចក្រវាលនេះឯងចក្រវាលហ្នឹងហ្នឹងណែមកលចក្រវាលអាកន្លែងនេះបើមើលទៅតាមគម្ពីរគម្ពីរកាប់កថាហ្នឹងលោកដប់ពីវិសិទ្ធមិអីចឹងខ្លះមកលោកបញ្ញលអំពីថាចក្រវាលនឹងច្រើនចឹងទំនងជាពុទ្ធត្រាស់រាល់ថ្ងៃឬក៏ថាក្នុងចក្រវាលខ្លះពុទ្ធតឹបបដិសន្ធិចក្រវាលថាពុទ្ធកំពុងស្ដែងធម្មចារចក្រវាលខ្លះពុទ្ធដែលត្រាស់ដឹងអីចឹងណាប៉ុន្តែចុះឡើងចុងក្រោយទៅក៏វិនិច្ឆ័យថាមានត្រឹមតែមង្គលចក្រវាលទេដែលពុទ្ធត្រាស់ដឹងណាមានមង្គលចក្រវាលប៉ុន្តែវិស័យហ្នឹងក៏មិនជាច្បាស់ដែរព្រោះមង្គលចក្រវាលវាខ្លាចមានមង្គលចក្រវាលដល់ទីទៀតអញ្ចឹងណាណាប៉ុន្តែខ្លាចថាមានមង្គលចក្រវាលយើងតែមួយព្រោះពុទ្ធត្រាស់ដឹងតាមមួយអង្គទេក្នុងចក្រវាលរាប់កោតចក្រវាលហ្នឹងគឺមានតែមួយអង្គហ្នឹងហើយច្រើនអង្គទេណាហើយមានតែមង្គលចក្រវាលនេះឯងដែលមនុស្សហើយពុទ្ធត្រូវត្រាស់ដឹងក្រៅពីនឹងទៀតដូចមិនថាមានមនុស្សអីទេហ្នឹងហើយហ្នឹងក៏នៅយើងគិតប៉ុនព្រោះអ្នកលើកមកប្រកែកហ្នឹងលើកតបោះហ្នឹងតែលើកតបោះហ្នឹងគាត់នៅចក្រវាលនេះតាគាត់បានឈានប៉ុន្តែគាត់ដើរមកជំហានមកចក្រវាលគាត់មានរិទ្ធណាគាត់មានរិទ្ធគាត់ចង់សម្ដែងពីទីបំផុតនៃលោកណាដែលព្រះអង្គសម្ដែងនោះត្រូវណាព្រោះខ្ញុំកណាធ្លាប់មានរិទ្ធហើយដើរគ្រប់មកជំហានមួយចក្រវាលហ្នឹងអាយុ800ណាតែអាយុឈានគ្រប់ចក្រវាលទាំងអស់គាត់ចង់បញ្ជាក់ថាពុទ្ធដូចកានោះគឺត្រូវខ្លាំងណាស់ហ្នឹងហើយទីបំផុតនៃលោកអត់មានទេអត់មានណែព្រោះគាត់ដើរទៅអត់ឃើញរកទីបំផុតអត់មានមកជាប់ត្រង់តែពុទ្ធដូចកាព្រះអង្គសំដែងហ្នឹងគាត់យល់អញ្ចឹងហើយគាត់នឹកឃើញជាតិរលឹកឃើញជាតិបានតែគាត់ធ្លាប់ជាអីសីមួយមានរិទ្ធអញ្ចឹងណាហ្នឹងហើយមិនមែនគាត់ធ្លាប់កើតនៅចក្រវាលដីទេហ្នឹងអញ្ចឹងណាអញ្ចឹងបាទអាត្មាគិតថាមានមនុស្សមានចក្រវាលហ្នឹងអានឹងគិតទេណាហ្នឹងគណះមានតែទេវតាឯងអត់មានមនុស្សឯងទេវតានៅចក្រវាលសិនជាមានមនុស្សក៏ព្រះអង្គត្រូវតែស្ដេចយាងទៅក៏ព្រះអង្គអាចជាបកលើទៅឋានតថាគតទៅចក្រវាលទីនោះមនុស្សមានប្រភេទយ៉ាងនេះហើយបរិភពអាហារយ៉ាងនេះហើយត្រូវបានស្ដាប់ធម៌ហើយកាន់ធម៌យ៉ាងនេះជួនកាលអាចមានសម្ដែងរឿងអញ្ចឹងតែអត់មានដូចអ្នកនៅដែនក្រោព្រះអង្គសម្ដែងពីរឿងអ្នកនៅដែនក្រោមនុស្សនឹងចេះណែអាហ្នឹងនឹងមានអញ្ចឹងបាទខ្ញុំណាចេះតែប្រកែកនឹងគេអញ្ចឹងណាដែនក្រោហ្នឹងមនុស្សអាយុណែ1000ឬ1500យុគក្រោ1000ក្រោ1000ឆ្នាំណែហ្នឹងព្រះអង្គសម្ដែងទាំងអាយុទាំងការរស់នៅអីនៅពួកដែនក្រោហ្នឹងប៉ុន្តែដល់ក្នុងចក្រវាលដតៃទៀតព្រះអង្គសម្ដែងទៅរឿងទេវតាហើយថាគាត់ទៅសម្រាប់ហើយទេវតាទីនោះអីចឹងទៅបរិបូរដោយបនយ៉ាងនេះយ៉ាងនេះបងសំដែងមែនពូហ្នឹងហើយតែអត់ឃើញសំដែងរឿងថាមនុស្សទីនោះមានប្រភេទយ៉ាងណារស់នៅយ៉ាងម៉េចអាយុប្រមាណគឺដូចអត់ឃើញមានអាសំដែងបានបាទទ្វីបមានណាទ្វីបមានណាគាត់តែមានសំដែងថាក្នុងចក្រវាលនោះគឺមានទ្វីប4គ្រប់ទាំងអស់ហើយទីមានចក្រវាល1អាហ្នឹងក៏អត់ដែរអាហ្នឹងក៏អត់ដែរខ្ញុំណាស់អត់ដែរឃើញដែរបានមើលនឹងកាប់កថាក៏ដកមកនឹងនេះបើកាប់កថាតែចក្រវាលនោះគឺមានទី4ហើយក៏ចក្រវាលហ្នឹងមិនប្រកាសថាដូចគ្នាទេអញ្ចឹងណាចក្រវាល1ចក្រវាល2ហ្នឹងគឺគ្រាន់តែថាមានភ្នំសេនារី1ណាចក្រវាល1មានភ្នំប្រកាសតែមានតែចក្រវាលនេះឯងដែលនិយាយពីភ្នំសេនារីផុតពីហ្នឹងអត់មាននិយាយទាំងអស់
តែដល់កូនចាស់ឃើញនៅណាខ្ញុំនឹងហ្នឹងនៅកម្មកថាទៅឃើញហ្នឹងបើកម្មកថាលើសំសំទៅដៃបងចាស់ឆ្លាប់ឃើញរឿងចក្រវាលអត់មានណែថាមានដូចគ្នាទាំងអស់ទេគ្រាន់ថាចក្រវាលមួយចក្រវាលពីរហើយនឹងទេវតាមក20000ចក្រវាលតែប៉ុណ្្នឹងឯងនៃរឿងប្រៀបដូចគ្នាដូចអត់មានទេណាអត់ទៅគាត់ថាចក្រវាលរាប់មិនអស់អញ្ចឹងណាប៉ុន្តែបរិទ្ធដែលព្រះអង្គផ្សាយទៅកម្រិតត្រឹម10000ចក្រវាលកណានោះដែលមូលបរិទ្ធឬក៏រតនសូត្រអញ្ចឹងកណាគឺមានកម្រិតត្រឹម10000ចក្រវាលហើយដល់ទៅអឺណាបរតនសូត្រដល់សែនកោតចក្រវាលណាអញ្ចឹងកម្រិតនឹងមូលបរិទ្ធហើយនឹងបរិទ្ធអីមួយទៀតហ្នឹងហ្នឹងគឺបានត្រឹម10000ចក្រវាលដែរយ៉ាងណាហ្នឹងតើតែនៅចាំស្រាវជ្រាវសាក់សួរអង្គញ៉ះស្រាវជ្រាវផងណាហ្នឹងហើយញ៉ះប្រាប់ញ៉ះណាផងណែហើយគឺចាំមើលហ្នឹងនេះទៅដាក់ខាងខាងកាប់កថាហ្នឹងទេបើអត់ប្រកាសកាប់កថាហ្នឹងហើយបើមានស្អីក្រៅពីហ្នឹងទៀតណាកណាទៀតវាអត់ប្រកាសណាព្រោះដូចអត់ត្នោម៉ាត់ណាប៉ុន្តែគាត់ដកកូពីមកដែរប៉ុន្តែយកមកគិតដូចគ្នាហ្នឹងសុំស៊ីវណាហ្នឹងហើយគាត់លើកកូពីផ្សេងផ្សេងមកគាត់មិនឆាយហើយឲ្យពេលនិយាយអញ្ចឹងណាជួនកាលគាត់អត់ត្នោម៉ាត់គាត់គិតថាដូចដូចមនុស្សដូចគ្នាអញ្ចឹងហើយដូចគាត់ច្រឡំអីស្អីមិនអញ្ចឹងណាហ្នឹងច្រឡំអីស្អីមិនអញ្ចឹងណាអឺប៉ុណ្្នឹងទៀតប៉ុណ្្នឹងចុះចូលគិតកម្មមានមនុស្សមនុស្សដូចគ្នាឬខុសគ្នាកម្មណាហ្នឹងសម្ដៅចូលមកចំពោះទ្វីបយើងកន្លែងហ្នឹងណាអាហ្នឹងទ្វីបដតីហ្នឹង3ហ្នឹងគឺដូចដូចគ្នាហើយដល់ទៅចំពោះទ្វីបយើងហ្នឹងគឺការប្រព្រឹត្តមិនដូចគ្នាទេគឺខ្លះមានសិលខ្លះអត់សិលអីចឹងទៅណាដល់ពេលអញ្ចឹងបុណ្យនិងបាបហ្នឹងវាវិចិត្រផ្សេងផ្សេងគ្នាណាមិនអាចដូចគ្នាទេព្រោះនៅក្នុងមហាកុសល8ហ្នឹងយើងមិនមានកុសលដោយដូចគ្នាទាំង8ដួងគ្រប់គ្នាទេខ្លះក៏មានមហាកុសលដួងទី1អញ្ចឹងទៅណាខ្លះកើតជាអសង្ខារកៈខ្លះជាសង្សាសសង្ខារកៈអញ្ចឹងអញ្ចឹងមានអត់ដូចគ្នាណាវាបុណ្យនៃនឹងបាបហ្នឹងវាផ្សេងផ្សេងគ្នាដល់ឲ្យផលមកវាខុសគ្នាអញ្ចឹងទៅហើយមានកុសលច្រើនហើយកុសលតិចណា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 អញ្ចឹងនឹងនិយាយពីចម្ពូទ្វីបយើងនៅសម្រាប់យកចម្ពូទ្វីបយើងដែលក្រុមវៃលោកតែងថាចម្ពូទ្វីបនេះមនុស្សកម្មក្រាស់ប្រពុតតែងត្រាស់ម្ដាយខានគឺព្រះអង្គត្រាស់នៅក្នុងចម្ពូទ្វីបនឹងឯងអញ្ចឹងកម្មស្ដាងទេខ្ញុំបើមិនប្រពុតត្រាស់កម្មស្ដាងទៅវិញនេះណាណាហ្នឹងមានកម្ម14យ៉ាងណាកណាទៀតកម្មវិញ្ញាណទៅណាអ្វីសម្ដែងម្ដងម្នាក់ក្រែងជួយដឹកគ្នាហើយប៉ុណ្ណឹងចុះណែសាធុសាធុសូមអរគុណទាំងកញ្ចាស់ហើយនំណាប្រកេនពីសកាយទិដ្ឋិពោះកណែកញ្ចាស់អង្គគ្រូបៃយធម្មោទាំងតែងតែនិមន្តចូលស្ដាប់រឿយរឿយម្ដាយខានទាំងពីប្រទេសថៃគង់នៅប្រទេសថៃហើយក៏ល្អឯងសាក់សួរបាននៅចំណេះចេះដឹងសកាយទិដ្ឋិ20ហ្នឹងគឺសកាយហ្នឹងមកពីសកៈនិងអាយៈអាយៈចាប់មកសកៈខ្លួនហើយទិដ្ឋិហ្នឹងប្រកាន់មានន័យថាប្រកាន់ថាមានខ្លួនណែនៅក្នុងឧបាទានខណ្ឌហ្នឹងមាន20សកាយទិដ្ឋិ20ប្រកាន់ថាមានខ្លួននៅក្នុងរូប5អស្ចារ្យក្នុងរូប4ក្នុងវេទនា4ក្នុងសញ្ញា4ក្នុងសង្ខារ4និងក្នុងវិញ្ញាណ4នឹងហៅសកាយទិដ្ឋិ20ហ្នឹងក៏ត្រូវរៀនឲ្យចាំទាំងកញ្ចាត្រូវសំដែងរឿយរឿយព្រោះជាធម៌ដែលត្រូវដឹងតែម្ដងព្រោះវាជាសកាយទិដ្ឋិជាធម៌ដែលត្រូវលះដោយបញ្ញាណែដូចហើយយើងត្រូវលះសកាយទិដ្ឋិយ៉ាងណាគឺទិដ្ឋិវាប្រកាន់ទៅក្នុងរូបអញ្ចឹងយើងសិក្សាពីរូបឲ្យបានយល់ប្រកាន់នៅក្នុងវេទនាសិក្សាពីវេទនាឲ្យបានយល់សិក្សានៅក្នុងសញ្ញាសង្ខារវិញ្ញាណហ្នឹងព្រោះវាជាអារម្មណ៍ជាទីតាំងនៃសេចក្តីប្រកាន់គឺសកាយទិដ្ឋិហ្នឹងវាចូលទៅចាប់រូបសម្លេងក្លិនរសផលិតពៈ
ក្នុងរូប4ហ្នឹងវាប្រកាន់ថារូបជាខ្លួនខ្លួនមានរូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូប4ហ្នឹងរូបជាខ្លួននឹងមួយខ្លួនមានរូបមួយរូបមានក្នុងខ្លួនមួយខ្លួនមានក្នុងរូបមួយនឹង4វេទនាជាខ្លួនខ្លួនមានក្នុងវេទនាវេទនាមានក្នុងខ្លួនខ្លួនមានក្នុងវេទនាសញ្ញាជាខ្លួនខ្លួនជាសញ្ញាសញ្ញាមានក្នុងខ្លួនខ្លួនមានក្នុងសញ្ញាសង្ខារជាខ្លួនខ្លួនជាសង្ខារសង្ខារមានក្នុងខ្លួនខ្លួនមានក្នុងសង្ខារវិញ្ញាណជាខ្លួនខ្លួនមានវិញ្ញាណវិញ្ញាណមានក្នុងខ្លួនខ្លួនមានក្នុងវិញ្ញាណនិងសកាយទិដ្ឋៈ20ដែរហើយកញ្ចះរៀនអាចារ្យអញ្ចឹងទៅឲ្យបញ្យលញាតិញោមហើយសំណួរមិញហ្នឹងថាមនុស្សយើងមិនបានខុសគ្នាកូនចាស់ដែរអ្នកខ្លះខ្មៅអ្នកខ្លះសណែនឹងតកតងនឹងវណ្ណរូបវណ្ណរូបហ្នឹងកើតពីសមុទ្ឋាន4មិនមនុស្សយើងខុសគ្នាទេគឺកម្មចិត្តអតុហើយនឹងអាហារដែលខ្មៅហ្នឹងមកពីកំណើតអានឹងហៅកម្មមជ្ឈរូបរូបកើតពីកម្មជាសមុទ្ឋានណែហើយអាចមានអតុជាសមុទ្ឋានក្នុងបច្ចុប្បន្នអាចធ្វើឲ្យខ្មៅឲ្យសខុសគ្នាដែរឧទាហរណ៍ដោយជនជាតិខ្លះកើតនៅក្នុងកន្លែងក្តៅពេកឬទៅជាខ្មៅប៉ុន្តែគេបរិបូរដោយបន់ណាសំបីនៅស្រុកក្តៅនឹងដែរដូចស្រុកខ្មែរយើងគេមានបន់ច្រើននៅក្នុងម៉ាស៊ីនត្រជាក់ក្នុងម្លប់ប៉ុន្តែមានពណ៌អសណាអញ្ចឹងជួនកាលអសហើយនឹងខ្មៅហ្នឹងវាមានអតុជាសមុទ្ឋាននឹងវណ្ណរូបណាมันចំពោះតែកម្មមួយយ៉ាងដែលធ្វើឲ្យខ្មៅឬសនឹងអាចអតុជាសមុទ្ឋានក្នុងបច្ចុប្បន្នកម្មនឹងបច្ចុប្បន្នហេតុឬក៏បច្ចុប្បន្នបច្ច័យប៉ុន្តែបើទៀបនឹងខ្ពស់អានឹងកម្មបច្ច័យណាមនុស្សនឹងមានកម្មជាបច្ច័យណាដែលដោយព្រះបរមពោធិសត្វក៏មានពុទ្ធបរិស័ទកសាងព្រះសុវណ្ណចេតិយថ្វាយព្រះសម្មាសម្ពុទ្ធណែដល់ចឹងទៅចេតិយនឹងរៀងខ្ពស់ស្អាតព្រះអង្គក្រណពោលថាខ្ពស់ពេកដល់ទៀបតិចមកកើតជាតិក្រោយមកបងតឿណែនឹងក្រណពោលវាចាកសាងបច្ចេកដីថាខ្ពស់ពេកដល់ទៀបចេញមកកើតជាតិក្រោយតឿនឹងមានកម្មនឹងជាបច្ច័យដែលខ្ពស់ទៀបអីចឹងហើយមានធំមានតូចអានឹងក៏ដូចគ្នាដែរប៉ុន្តែបើធាត់នឹងស្គមអានេះអត់តឬអាហារជាសមុទ្ឋានណែមិនកម្មទេណែក្នុងបច្ចុប្បន្នហ្នឹងវាមានអាហារជាសមុទ្ឋានហើយនឹងអត់តជាសមុទ្ឋានផងដែរហើយចិត្តជាសមុទ្ឋានដែលនាំឲ្យធាត់ហើយនឹងស្គមអានឹងខុសគ្នាដែរណាមិនសិតតែកម្មទាំងអស់ទេជួនកាលមិនអាហារទេគិតច្រើននាំឲ្យស្គមដែរកើតទុករីមរីងរៃរ៉ាំរៃហ្នឹងអានឹងមានចិត្តជាសមុទ្ឋានដែលធ្វើឲ្យរូបនឹងមានសភាពខុសគ្នាណែខ្លះសบายចិត្តពេកអូព្រិចគិតមួយក្រោយសบายសบายសบายដេកណែច្រើនទូទានមេច្រើនមិនតាហាទេនឹងនាំឲ្យធាត់ហើយដល់ទូទានអាហារច្រើនហ្នឹងក៏អាចធាត់ណែភោជនអីហ្នឹងធ្វើឲ្យធាត់ណែអញ្ចឹងធាត់ឲ្យនឹងស្គមហ្នឹងតាកតងនឹងបច្ច័យទាំងអស់តាមចិត្តអតុអាហារជាសមុទ្ឋានណែនឹងត្រូវចែកអញ្ចឹងទៅបានគុណចាស់យល់ថាអញ្ចឹងបច្ច័យរបស់ធម៌ក្នុងបច្ចុប្បន្នដែលប្រព្រឹត្តទៅនឹងច្រើនណាស់មិនមែនតែមួយទេមិនមែនស្អីកម្មទេអត់ទេគឺមានអត្តវិមានអាហារវិមានចិត្តនឹងឯងក្នុងបច្ចុប្បន្នហ្នឹងដែលធ្វើឲ្យមានសភាពខុសគ្នាមនុស្សហ្នឹងណែឧទាហរណ៍ដូចសមាទានសិលដូចគ្នាណែក្នុងគណៈដែលកំពុងសមាទានសិលដូចគ្នាប៉ុន្តែចិត្តខុសគ្នាចិត្តនឹងវាមានលក្ខណៈប្រព្រឹត្តទៅជាកុសលចេតនាក្លៀវក្លាអញ្ចឹងទៅខ្លះក៏កុសលចេតនាទន់ទាបខ្សោយតូចតាអញ្ចឹងទៅវាអត់ក្លៀវក្លាដូចអ្នកខ្លះអញ្ចឹងក្នុងគណៈសមាទានសិលនេះក៏មានសភាពប្រព្រឹត្តទៅខុសគ្នាហ្នឹងគុណចាស់សួរថាហេតុអីបើមនុស្សប្រព្រឹត្តទៅខុសគ្នាអញ្ចឹងនឹងដោយហេតុច្រើនប្រការណាស់ណាទាំងអតីតហេតុបច្ច័យនឹងផងទាំងបច្ចុប្បន្នកម្មជាបច្ច័យនឹងផងបច្ចុប្បន្នហេតុនឹងដែលធ្វើឲ្យមនុស្សមានសភាពផ្សេងគ្នាសត្វមានសភាពខុសគ្នា
អត់ដូចគ្នាទេសូម្បីជាបងប្អូនបង្កើតនឹងក៏ដោយក៏នៅតែមានសភាពផ្សេងខុសគ្នាដោយអ្នកមកធ្វើបន់ព្រឹកមិញអញ្ចឹងមើលបងប្អូនណែដូចគ្នាបើខ្លះជ្រះថ្លាខ្លះផ្សេងមានម្នាក់នោះចូលចិត្តសម្អាតហ្មងព្រឹកមិញនោះណែប្រុសទេប៉ុន្តែកូនគាត់អ្នកនោះគឺចូលចិត្តដោះចូលចិត្តឃ្លានចូលចិត្តសម្អាតហ្នឹងហ្មងគាត់ថាសួរគាត់នៅផ្ទះក៏អញ្ចឹងដែរហ្នឹងខុសគ្នាសំនិស័យហ្មងស្អាតតែមុនគាត់ចេញទៅមើលស្អាតឆ្លាស់បោះឯងតែពីមុខពីក្រោយពីក្នុងពីក្រៅណែលាងចានទៀតណែប្រុសទេប៉ុន្តែអបនិស័យហ្នឹងមកអញ្ចឹងទៅសំហ្នឹងមួយរឿងអញ្ចឹងទៅហើយណែខាងបាសិកាស្រីខ្មែរសាក់សួរថាលោកគ្រូជាទីគោរពនាងខ្ញុំចង់សួរថាស្អីទេអមនុស្សវាចូលយាយីសាក់សពដែលយើងហាលខ្មោចអញ្ចឹងឡងដែលហៅថាខ្មោចឡងអញ្ចឹងហើយមើលសរភ្នែកហើយនៃដូចជីតានឹងមនុស្សនៅមានជីវិតដូចជាអ្នកខ្លះអីចេះដំបងអញ្ចឹងតាដំបងដែកចូលមានតាដំបងដែកចូលដែរតើកាយវិការអញ្ចឹងលើកដៃលើកជើងនិយាយតើវិញ្ញាណហោះចូលយ៉ាងណាដែរលោកគ្រូមិនចាស់យល់ដឹងដែរនេះនិយាយរឿងខ្មោចចូលណាកាលពីជំនាន់ព្រះអង្គគង់នៅមានអសលពួកអសលមកក្រុមហ្នឹងស៊ីសាសពហើយសាសពមិនតាន់ហើមប៉ោងគេចូលទៅស៊ីទៅហើយដល់លោកទៅបាំងស្គលណែខឹងមួម៉ៅនឹងលោកដេញលោកទៅប៉ុន្តែវាមកទាំងសពនឹងមកសាសពហ្នឹងស្ទុយមកមិនមែនដើរមកវាស្ទុយមកអាសត្វវានៅក្នុងរាងកាយហ្នឹងមិនមែនខ្មោចនឹងវាលងអីទេណែហើយដល់មកដល់ក្នុងពហិវាចេញទៅវាដួលប្រុសទៅមិនមែនឈានដើរដោយខ្មោចមែនអីទេខ្មោចរឹងអស់ព្រលឹងហើយហ្នឹងអស់វិញ្ញាណអស់អីហើយហ្នឹងណាណាមិនមែនចឹងទេមិនមែនដោយខ្មោចឆៅលើកដៃលើកជើងអីទេខ្មោចចូលក្នុងសាកសពហ្នឹងវាមកស្ទុយអត់មានលើកដៃកើតលើកជើងកើតទេគ្រាន់តែអសលវានៅក្នុងហ្នឹងហ្នឹងចឹងទេកាលជំនាន់ព្រះអង្គគង់នៅហ្នឹងណាបន្តិចថាលើកដៃលើកជើងអីអត់ទេណាហើយហ្នឹងមួយទៅចំពោះថាតាដបងដែកចូលហ្នឹងអ្នកហ្នឹងក៏ហក់ទេមិនជឿយកដបងដែកដាក់មើលមិននិយាយត្រង់ឡើយវាគ្មានចូលអីទេខ្វះមុខរបររស់ស៊ីចិញ្ចឹមជីវិតទៅខ្លាយទៅជាកុហកធ្វើតត្រាក់តត្រើកញាក់ញើកចេះតែនិយាយបរោះទៅណាដល់យូរទៅដូចមនុស្សឈួតចឹងខ្មោចមិនចូលក៏ចូលដែរអត់អីស៊ីវាត្រូវខ្មោចចូលរស់ស៊ីសិនណាហ្នឹងច្រើនគ្នាណាដែលហើយយើងវាល្ងងដែរអូនិយាយភាសាបាលីមិនដឹងស្អីទេណាចេញមកបាលីបកូអីចឹងទៅតាមពិតចេះតែនិយាយទៅហ្នឹងណាបរិបរុបរិបរុទៅចេះតែធ្វើសលេងទៅឯងមិនដឹងថាបាលីហ្នឹងយ៉ាងម៉េចចេះតែអូគាត់ខ្មោចចូលនិយាយភាសាបាលីច្បាស់អីចឹងទៅណាចេះតែចេះតែថាហ្នឹងណាស្ដាប់ឲ្យមែនទែនទៅអ្នកខ្មោចចូលហ្នឹងមិនដែលនៅចិត្តអ្នកប្រាជ្ញទេនៅតែជាមួយអ្នកល្ងងល្ងងល្ងើល្ងើហ្នឹងណែដល់អ្នកប្រាជ្ញទៅចិត្តរត់បាត់ហ្នឹងខ្លាចគេដឹងដឹងតែមិនខ្មោចចូលដឹងខ្លួនឯងក៏ហក់គេអញ្ចឹងទៅនៅតែជាមួយចិត្តអ្នកល្ងងអ្នកអីអញ្ចឹងទៅអញ្ចឹងបាសកាស្រីខ្មែរហ្នឹងប្រយ័ត្នប្រយែងខ្មោចចូលសុំប្រាក់ណែបើមិនឲ្យប្រាក់កាច់កកចោលអីអញ្ចឹងទៅឲ្យប្រាក់គេអស់គេបោកយកលុយអស់ហ្នឹងប្រយ័ត្នប្រយែងរឿងហ្នឹងដែរហ្នឹងខ្មោចចូលរលុយណាមែនខ្មោចចូលហើយជួយបើអ្នកនឹងប្រកែខ្មោចចូលណែដឹងតែខ្មោចមែនហើយមិនមិនដូចទេវតានៅរសាក្លងទ្វាបណថបណ្ឌកកហបដីដែលណែត្រូវទុនកម្មដែលខ្លួនឯងពោលវាចាបទុះនឹងព្រះដមៀវភៈជាមួយនឹងកហបដីណាកហបដីត្រូវដេញចេញពីក្លងទ្វាបើពិតជាអមនុស្សមែនដឹងហើយចង់បានទ្រព្យមកទៀមទារលុយកាក់អីណែបើពិតជាអមនុស្សមែនដូចទេវតារសាខ្លងទ្វាយកប្រត់ទ្រព្យ40កោតមកឲ្យអនាថបណ្ឌិកកហបតីវិញទាំងអស់ណែណា
40កោតមកវិញណែណាស្រុកទាំងអស់ណែហ្នឹងមកជូនហបដីដែលសុំទោសហបដីវិញហ្នឹងណែនឹងហើយនឹងទេវតាអមនុស្សណែធ្លាប់មិនមានសទ្ធាជ្រះថ្លារហូតដល់បានណែអស់នៅអាស្មិមានអ្នកទៅបានសទ្ធាជ្រះថ្លាទៅស្ដាប់ធម៌បានសម្រាប់ប្រយោជន៍គឺលោកកុត្តរៈទៅនឹងក្រាន់កេនប៉ុណ្ណឹងឯងហើយជូនប៉ុណ្ណឹងសំណួរតើពុទ្ធមានសំដែងនៅធម៌បញ្ញត្តិនៅមេគាកលឹះត្រង់ណាដែលបញ្ជាក់ថាដើម្បីណាដើម្បីបានជាប់ជាឧបនិស្ស័យនិងប្រពុតប្រធោប្រសង្ឃគ្រប់ភពជាតិរហូតដល់និព្វានដែរឬទេណាតើមានសំដែងណាសំដែងរាល់ថ្ងៃហ្នឹងណាដូចយើងកំពុងស្ដាប់ធัวណាមួយណាអានមិនសនុគេណាសនុលោកគ្រូតាណាលោកគ្រូឆ្លើយតាគេសួរលោកគ្រូពីនិវណៈលោកគ្រូគាត់ឆ្លើយពីនិវណៈធម៌5ហ្នឹងមានប្រៀបធៀបទៅធម៌5ហ្នឹងណាខ្ញុំណាក៏លើកមួយមកហ្នឹងណែហើយអញ្ចឹងព្រះអង្គសំដែងហ្នឹងគឺបញ្ជាក់ត្រង់ទឹកចិត្តរបស់ខ្លួនណាកូនកូនអញ្ចឹងណាកលកនបាទសរឬបាសិកាទេយើងបញ្ជាក់ត្រង់ចិត្តរបស់យើងតើយល់ខ្លួនឯងបានដែរឬទេស្ដាប់នឹងយើងអាចចាំបាច់តលកពីមកដាក់បើសិនជាគ្មានសទ្ធាកពីប្រហែលក្បាលមកក៏នៅតែអត់ដែរណាបញ្ជាក់យ៉ាងម៉េចក៏នៅតែមិនជឿដែរព្រោះអាស្មិមានអ្នកការប្រកាន់និងការណាមិនដាក់ចុះនៅអញ្ញាគឺសកាយទិដ្ឋិហ្នឹងវាមិនអាចយកកពីណាមកលោះបាននេះវាតលតែយល់ចូលចិត្តខ្លួនឯងណែកុសលហើយកុសលោបនិស័យទាននោះបនិស័យហ្នឹងការឲ្យទានហ្នឹងគឺឧបនិស័យថ្នាក់ទានណែណែសីលោបនិស័យណែការសមាទានសិលហ្នឹងបានជាសីលោបនិស័យសេចក្តីល្អហ្នឹងការប្រព្រឹត្តល្អហ្នឹងតលខ្លួនឯងជឿថាការប្រព្រឹត្តល្អហ្នឹងគឺពិតជាបានផលមកល្អមិនចាំបាច់តលកពីបញ្ជាក់ទេគឺខ្លួនឯងជឿអញ្ចឹងហ្មងវាមានសទ្ធាជឿកម្មនិងផលរបស់កម្មសទ្ធានឹងគឺជាពូជដ៏ប្រសើរសម្រាប់ជីវិតខ្លួនឯងនឹងអត់បាច់ថាអូសទ្ធានឹងព្រះអង្គសម្ដែងក្នុងកពីណាខ្ញុំដូចមិនយល់សោះដូចមិនជឿសោះដល់កពីបញ្ជាក់មកបានខ្ញុំមានសទ្ធាមែនទេស្ដាប់យល់ពីហេតុផលពីការប្រព្រឹត្តសេចក្តីល្អនិងការមិនប្រព្រឹត្តល្អហ្នឹងដែលជាទោសខុសគ្នាប្រព្រឹត្តទៅក្នុងជីវិតយើងដឹងហើយណែគ្រាន់តែគិតខឹងក្រោនបន្តិចហ្នឹងលំបាកចិត្តក្រៃលែងហើយវាជាអកុសលាធម្មាមានចាំបាច់បជាកពីណាខឹងនឹងព្រះអង្គសម្ដែងក្នុងកពីណាជាធោះស្អីមិនដែលឃើញព្រះអង្គសម្ដែងផងបាច់ចាំព្រះអង្គបជាកពីហើយវាខឹងនឹងគឺជាតោសៈព្រះដ៏មានភាពអង្គត្រាស់ដឹងថាជាអកុសលាធម្មាហើយហ្នឹងដល់យើងស្ដាប់យល់អញ្ចឹងទៅមានចាំបាច់បជាអីហោហែអីទៀតអាហ្នឹងគឺឧបនិស្ស័យនៃបាបអកុសលឧបនិស្ស័យនឹងឧបហើយនឹងនិស្ស័យអាស្រ័យឧបនឹងចូលទៅអាស្រ័យសំបីអកុសលហ្នឹងហៅឧបនិស្ស័យដែរអកុសលោបនិស្ស័យអញ្ចឹងទៅវាសន្សំឧបនិស្ស័យបាបដោយទេវតតអញ្ចឹងមានចាំបាច់តលរੂកពីអីបើទេវតតនឹងសំថាជាមួយព្រះដ៏មានភារព្រះបរមពុទ្ធសាសនានឹងរហូតបានតែឃើញជួបមានរឿងជាមួយគ្នាហើយគុំតែខ្លួនឯងហ្នឹងហើយព្រះបរមពុទ្ធសាសនាមានសំអកុសលចងពៀវរៈនឹងណាព្រះបរមពុទ្ធសាសនាសាងបារមីកុសលុកុសលោបនិស័យនឹងបារមីដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធផ្សេងពីទេវតាដែលចេះតែចងកម្មពៀវរៈនឹងព្រះអង្គអញ្ចឹងតែខុសគ្នានឹងសន្សំហើយឧបនិស្ស័យនឹងប្រែសន្សំកុសលតិចនឹងគឺដោយការធ្វើការស្ដាប់ការសិក្សាការរៀនរបស់យើងតិចនឹងគឺសិតតែឧបនិស្ស័យហើយបើថាជាកុសលថ្នាក់ធម្មទានអញ្ចឹងទៅឧបនិស្ស័យថ្នាក់ធម្មទានអញ្ចឹងតែក្នុងព្រះពុទ្ធសាសនានេះបើអត់មានព្រះពុទ្ធវចនៈឬក៏ព្រះពុទ្ធរតនត្រ័យមានព្រះពុទ្ធប្រធោប្រសង់នឹងទេក
ក៏យើងមិនដឹងថាសន្សំឧបនិស្ស័យរឿងអីដែរយើងអត់ដឹងទេប៉ុន្តែទង្វើនឹងការប្រព្រឹត្តនឹងចរិយាណាហ្នឹងគឺជាកុសលនិងអកុសលប្រព្រឹត្តទៅគ្រាន់តែអត់មានបញ្ញាដែលយល់ដឹងឋានៈកិច្ចបដិបត្តិប្រព្រឹត្តទៅដើម្បីរួចចាតុកឬក៏អត់មានបញ្ញាយល់ដឹងក្នុងគុណបរតនត្រ័យយ៉ាងណាយ៉ាងណាវាអត់មានបញ្ញាហ្នឹងហើយដល់តែបានចូលមកគៀកិតព្រះដ៏មានពុភៈបត្រៃបេដកនេះស្ដាប់រឿយរឿយទៅគឺធ្វើចិត្តនឹងឲ្យទន់ឲ្យជ្រាយទន់ជ្រាយនឹងគឺដកបាបអកុសលនឹងចាញ់បន្តិចម្ដងបន្តិចម្ដងណាហើយកុសលណាស់ស្ដាប់នឹងឯងកុសលណាស់ទៀននឹងឯងកុសលណាស់សិលនឹងឯងកុសលណាស់ភាវនារហូតដល់កុសលណាស់ស្ដាប់ធម៌នឹងវាចម្រើនឡើងនឹងឯងដែលជាឧបនិស្ស័យដែលធ្វើឲ្យមនុស្សគ្រប់គ្នានឹងចូលទៅដល់ប្រពុតប្រធោប្រសងនឹងគឺកុសលនឹងឯងតិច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 ម្ដងទេណានឹងក្រាន់ប្រកេនជូនប៉ុណ្ណឹងហើយចាំបច្ចៈឃើញកពីណាខ្ញុំជូនទៀតថានឹងព្រះអង្គសម្ដែងក្នុងកពីណាព្រះអភិធម្មបសោតឬក្នុងព្រះវិន័យឧបនិស្ស័យហ្នឹងគឺព្រះអង្គសម្ដែងក្នុងព្រះអភិធម្មហ្នឹងជាទូទៅទេណាហើយថ្ងៃហ្នឹងមិនបានសូត្រមេរៀនទេហើយយើងបញ្ចប់មេរៀនយើងនៅក្នុងចេតសិកណាបានប្រមាណវគ្គហើយចេតសិកយកទៅសូត្រខ្លួនឯងទៀតណាទៅដល់ផ្ទះទៅសូត្រមកជាប់ចាំសម្រានទូទានណៃញាតិញោមខាងឆ្ងាយឆ្ងាយក៏យកមេរៀនហ្នឹងទិញចាំអញ្ចឹងទៅហើយសូត្រទៅណាអញ្ចឹងយើងដឹងថាចេតសិកមាន52អញ្ញសមាណាចេតសិកប្រមាណ13ស្រួលហើយណាពីដើមឮតែអញ្ញសមាណាងាយងាមដែរឥឡូវឆ្លើយពឹបមកណាណាអកុសលចេតសិក14សោភណចេតសិក25លក្ខណាវិចតកៈរបស់ចេតសិកអត់ដឹងទេអវិជ្ជាផងយារអារម្មណ៍ផងណាអីអវិយោគផងហើយតាមមើលតែអស់មកចេញមកបើណាចេញក្បួនមកលក្ខណាតិចអកៈរបស់ចេតសិកលក្ខណៈរបស់ចេតសិកយ៉ាងម៉េចបល័យថាម៉េចណាចតនិសតលក្ខណៈអោប្រាវចឹងមកណាក៏មកគេថាអីចេតសិកចតនិសតលក្ខណៈគឺមានការអាស្រ័យចិត្តកើតឡើងណាអាស្រ័យចិត្តកើតឡើងនេះដោយហេតុប្រមាណយ៉ាងអាស្រ័យនឹងចិត្តដោយហេតុប្រមាណយ៉ាង4យ៉ាង1អេកោបាទៈ2អេកនិរោធៈ3អេកាលម្បណៈ4អេកវត្ថកានិយាយប៉ុណ្្នឹងអ្នកអត់ចេះគេថាអូលោកនិយាយនឹងប៉កែណាណែមែនណាហ្នឹងក៏4ម៉ាត់ប៉ុណ្្នឹងនិយាយមើលបើមិនគេព្រឹកក្បាលអូនិយាយប៉កែណានិយាយណាវិធមក៏អត់ដែរបានរៀននោះក៏លឺទៅក៏សុបាយចិត្តហ្នឹងក៏ទៅសារមែនខ្ញុំអូនណែខ្ញុំអូនក្រាសូលកណាប់គេព្រឹកក្បាលខ្ញាក់ខ្ញាអូនិយាយប៉កែតែគេអត់ចេះគេថាយើងប៉កែមែនណែដល់គេចេះដែរទៅដល់គេនិយាយបញ្យលសួរចោះសួរឡើងអត់ដឹងដែរចេះតែចាចេះតែសូដែរនឹងខ្ញុំហ្នឹងហ្នឹងហើយល្អតើខ្ញុំគ្រាន់ថាយើងរៀនអីទៅគេអត់ចេះយើងកំអយើងជួយគ្នាឲ្យមានសទ្ធាសិក្សារៀនសូត្រធម៌ចឹកកិច្ចរបស់ចិត្តសឹកធ្វើអីកិច្ចរបស់ចិត្តសឹកហៈវិយោគបាតនៈរសាំងចាំអញ្ចឹងទៅណាហើយចុះផលហេតុប្រកបអាការៈប្រកបអីណែណែនឹងទៅចាំអេកាលម្បណៈបច្ចុប្បន្នឋានងច្បាស់ចុះបន្តឋានហេតុចិត្តដែលនាំឲ្យចិត្តសឹកកើតចិត្តតបាតៈបន្តឋានងមានការកើតឡើងនៃចិត្តនឹងជាហេតុចិត្តដែលធ្វើឲ្យចិត្តសឹកកើតឡើងណែនឹងចិត្តសឹកដែលកើតជាមួយចិត្តបានទាំងអស់មានប្រមាណដួងដែលអត់ដែលប្រះចាកចិត្តណាមួយទេចិត្តចិត្តសឹកនឹងមានប្រមាណដួង7ដួងហៅថាអី
sappyacchatta santhirana chinsat nè chakho samphasa ong thô bàn đỏ lấy chakho samphasa ong thô bàn đỏ lấy nên dân thiên ấy sốt cho sốt láng đồng mà sốt là chạc khẩu xâm phó sát ngày một ngàm bằng phó sát trên tự sát nè chắc chứ các bà lòng thua bạn đó lấy về tình nghĩa trên tự sát nè họ mơ màu bộ bột bạc đề bà bọn sát bọn bùa sò nè chạm bàn thật bọn bùa sò đến ông thua bạn đó lấy sản nhá trên tự sát chứ là สบายจัดน้องการเรียนโทจิตรัตนาน้องการเรียนโทอังโทบันอะไรสบายจัดนะสบายจัดน้องการเรียนโทสลายโทไอ้จังได้เรียนสบายอังโทบันอะไรเวทนาเจตสักนี่นั่งเวทนาเนี่ยมันสบายสาวน้องสบายเวทนาเอ้ยสบายใจไปนะบ่บ่มันเวทนาใส่ไปมาหยมอ่อนเกิดมาเนี่ยหยมสู้หยมอันยูทำไม่มันสู้หยมจังเวทนาไงก็สบายเศร้ามันหรอเรียเศร้ากับเวทนาสู้คลุนเศร้ามันหรอเวทสบายเพลิดจัดเดือดซอกเวทสบายเพลิดกายนะตกกเวทนาได้นะชื่อนึงอ่ะชื่อกบาลนึงญาณทาสู่ชื่อกบาลมานั้นตกกเวทนาอัตตกขมะสกเวทนาอันนั้นอุเปคะบงเอยบงเอยโดยญาณไอ้เคยวรรณรูปอ่ะเคยวรรณรูปนั้นอันนั้นบงเอยอัดสบายเลยสมัยเคยให้สบายอันนั้นเซญแม่นเคยนี่โดยลือตรัมแต่มาลืออันนั้นอุเปคะเวทนาปันแต่ลือให้เป็นจัดสบายดีเรื่อยอย่างนั้นเศร้ามันเอาสบายตันเนี่ยปัจจัยนั้นเหม็นลื้อเศร้ามันเอานั้นไปได้ลื้อเศร้าตะวิญญาณวิถีเกิดลื้อดอกตันลื้อหายเป็นชัดสบายดีเรื่อยอย่างนั้นเหม็นเศร้าตะวิญญาณเนี่ยนั่งเวทันเนี่ยจะมวยนั่งหลบเพื่อน่ะโดยเคยโดยลื้อหายต่อชัดต่อชัดนั่งเหม็นลื้อหรือก็โยนทะลุได้โดยถูกกิจมังม้าต่อชัดปุ๊บนั่นก็มาชมสู่นั่นน่ะสู่โยนแล้วไงอ่ะต่อจัดนั่งเวียนเมียนลื้อไอน่ะบลื้อเวียนเมียนต่อจัดไอรอลื้อนั่งเวียนปะไก่นั่งสำเร็จได้สาวตาวิญญาณนั่งเวียนได้ปะไก่จมูกสำเร็จแท้ขย่มมันตรายลื้อสำเร็จดำมันไปรอได้เยอะเลยน่ะสาวตาวิญญาณนั่งอัดต่อนั่งสำเร็จไอตั้งอ่ะไอดอลแต่อัดต่อนั่งสำเร็จอย่างนั่งเมียนสาวตาวิญญาณไออันนั้นโตสะน่ะโตสะจิตสักอ่ะได้เป็นจิตนั่งสำเร็จอันนั้นเมนลื้ออันนั้นได้ยังเตรียมใช่ไหมฮะก็เลยนั่งนั่งกายออกเรื่องแต่ฐานนั่งตรังก็เลยนั่งได้เคยโทนั่งเคยจังน่ะนั่งลื้อกระดาวรถเลยลื้อกระดาวรถนั่งอันนั้นสาวตามเย็นเด้ออ่ะได้ดังเรื่องนั่งไปดังเรื่องถ้ากระดาวรถอันนั้นเป็นสัตว์ตัวเย็นเนี่ยนะเวทดังเรื่องหายเวทเตอร์จีอัตถะเกี่ยนนั้นมโนทวีระวิทัยหรือเนียมแม่เกี่ยนนั้นมโนทวีระวิทัยหายเวทอัตเมนในแต่จัดลือเตะพอจัดลือดังเรื่องไงจัดลือเมียนไอเจียรามเนี่ยจัดลือเมียนไอเจียรามเมียนสำเร็จเจียรามปันดังไงไอ้สมเลยได้เจียรอมบัจจัดลือนึกอดเมียนกระดาวรถอดเมียนชมารถไอเตะน่ะชมารถกระดาวรถอันนั้นเรื่องไงจัดมวยเตียนไอ้ยังอดเป็นจัดได้เรียงต่อจัดไอ้อันนั้นโตสะเป็นจัดโลภะนั่งบันตรเรียนรอไงทึกดังเรื่องนั่งสกอลกาปิดกันเลยนึกอันนั้นคือจิมรันปัญญาสกอลกาปิดน่ะจัดลือนึกจะสัจจะโทดังเรื่องปัญญาตินั้นก็จะสัจจะโทปัญญาติมันเป็นสัจจะโทแต่ปัญญาอาจจะดังเรื่องปัญญาตินั้นคือจะสัจจะโทในตรัสอบรมปัญญาสกอล
្វីត្បិតតែយើងសិក្សាពីរឿងចេតសិកនៅក្នុងសិភៅមែនប៉ុន្តែដល់តែយល់ចូលចិត្តទៅបានស្គាល់ការពិតនៃលក្ខណៈរបស់ចេតសិកមួយលក្ខណៈមួយលក្ខណៈដែលមិនមែនជាសត្វជាបុគ្គលតួខ្លួនមែនណែនឹងចម្រើនធម៌អប់រំចិត្តអញ្ចឹងបានពេលដែលស្គាល់ធម៌ទៅគឺស្ងប់ដោយព្រះរិយបុគ្គលអញ្ចឹងលើកាចប្រពន្ធណាក៏ដោយមួម៉ៅប្រកែពីដើមប៉ុណ្ណាក៏ដោយមកស្គាល់សច្ចធម៌គឺស្គាល់ច្បាប់ធម្មជាតិអញ្ចឹងបងវាដូចអត់មានអីដែលត្រូវតោះទៀតវាមិនមែនលោកអ្នកប្រកែធ្វើទេគឺអរិយមគ្គដែលជាទួបសតិបញ្ញានេះមកស្គាល់សច្ចធម៌ទៅប៉ុណ្្នឹងឯងដែលអត់ត្រូវតោះនឹងឯងដូចមិញខ្ញុំសួរពីរឿងណាក្តៅក្រហាយចិត្តអង្គធម៌បានដល់អីនឹងយើងចេះតែឆ្លើយទៅអាងតតោសៈនឹងបតោសដល់គ្នាហ្នឹងអានេះបើយើងអត់រៀនអត់មានគ្រូអីចេះឆ្លើយទៅអ្នកស្ដាប់ទៅតោសៈដូចត្រូវក្តៅក្រហាយអង្គធម៌បានដល់ទេខ្ញុំអីមែនទេយើងថាគេអត់ចេះគេកោកកច្ចាកោកកច្ចាចេតសិកបើអត់មានកោកកច្ចាចេតសិកព្រោះមើលបើយើងថាតោសៈធ្វើមិនត្រូវពាក្យតែក្តៅក្រហាយវាមិនមែនតោសៈណាបើតោសៈវាមានលក្ខណៈបន្ទុះវាមិនមែនលក្ខណៈក្តៅក្រហាយទេដល់កោកកច្ចាបានក្តៅក្រហាយហ្នឹងបានយើងរៀនចេតសិកទៅពីរោះតែម្ដងពីរោះហ្នឹងមិនមែនខ្ញុំបកកែធ្វើសលេងទេពីរោះត្រង់ដែលយើងយល់អត្ថន័យធម៌ហ្នឹងមួយលក្ខណៈមួយលក្ខណៈអត់ចាំបាច់ថាតលកម្ពីអីទេមកយល់ត្រង់ឯថាសភាវៈដែលកំពុងប្រកាសហ្នឹងគឺជាសច្ចធម៌យល់បានកន្លែងហ្នឹងឯងណែដល់អញ្ចឹងទៅមានចាំបាច់តលតាអាងអីបានអញ្ជើព្រះអត់ទេបន្ទាប់បញ្ញាស្គាល់គុណព្រះអង្គត្រង់ឯថាឃើញសច្ចធម៌ហ្នឹងមកព្រះរាជបុគ្គលដែលត្រាស់ដឹងសច្ចធម៌មានថាជនឯងអាងអីមានកម្ពីណាមកសំដែងធម៌ហ្នឹងឲ្យណាឧបទេសៈគឺព្រះសរិបុត្រនឹងបានជឿព្រះធេរៈណាអសិជិនឹងណែឯងសំដែងធម៌នឹងអាងកពីអីធ្វើឲ្យខ្ញុំជឿប្រពន្ធបានមានព្រះសរិបុត្រណាទៅសួរព្រះអសិជិអញ្ចឹងអត់ទេក៏គ្រាន់តែស្ដាប់ថាធម៌ទាំងឡាយកើតពីហេតុព្រះតថាគតមានវតីបង្អោនទៅត្រាស់សំដែងនៅធម៌ដែលកើតពីហេតុធម៌ណាដែលកើតពីហេតុធម៌នឹងវារលត់ទៅប៉ុណ្ណឹងលោកឃើញសច្ចធម៌ណែអរិយមគ្គប្រកបឡើងសួររព្រះដ៏មានភាពអង្គគង់នៅក្នុងទីណាអត់មានសួរព្រះសិជីថែមទៀតថាចាំព្រះសិជីឯងសំដែងធម៌ហ្នឹងនៅក្នុងកាពីណាមានអញ្ចឹងណាអ្នកសួររកាពីអាហ្នឹងរស់រឿងទេមែនសួររអីត្រឹមត្រូវទេរស់រឿងអីចឹងទៅវាអត់យល់ទៅចេះតែអាងនេះអាងនោះណាកណ្ដាប៉ុន្តែយើងមិនបដិសេធកម្ពីទេគឺត្រូវលើកកម្ពីអីចឹងទៅណាព្រោះបតៃបេដថាថានឹងសំខាន់ប៉ុន្តែរឿងសំខាន់យើងត្រូវដកកំណត់ដែលថាក្រន្តអាងកម្ពីឲ្យខ្លួនឯងអត់យល់បង្កើតជារឿងឆ្លោះតោះតែងគ្នាអាហ្នឹងវាបានប្រយោជន៍អីប៉ុន្តែដល់ស្ដាប់យល់នេះសច្ចធម៌ដែលកំពុងប្រកាសមានចាំបាច់ទៅរកកម្ពីណាដូចចក្ខុវិញ្ញាណនឹងព្រះអង្គសំដែងក្នុងកម្ពីណាណែឯទូរកពីវិចក្ខវិញ្ញាណឡើយកំពុងធ្វើទស្សនកិច្ចហ្នឹងណែអាស្រ័យចក្ខប៉ះគតុបនឹងភ្នែកចក្ខវិញ្ញាណកើតឡើងនឹងធ្វើទស្សនកិច្ចក្នុងចក្ខវិញ្ញាណហ្នឹងមានចេតសិកប្រមាណបើយើងអត់តានរៀនអត់ដឹងទេណែក្នុងចក្ខវិញ្ញាណមានចេតសិក7ហ្នឹងគឺសัพចិត្តសាធារណចេតសិកណែអត់មានបកិនកចេតសិកទេអញ្ចឹងដល់យើងរៀនពីចិត្តសឹកនឹងទៅបានឃើញចិត្តមួយដែលធ្វើកិច្ចដឹងអារម្មណ៍ក្នុងចិត្តមួយដែលធ្វើកិច្ចឃើញនឹងចែកជាខណ្ឌបានខណ្ឌប្រមាណណែយើងចែកទៅជាខណ្ឌទៅព្រោះអានឹងក៏ត្រូវយើងចេះខណ្ឌហើយបានឆ្លើយបានខណ្ឌ5ហ្នឹងគឺរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌបានជាសិក្សាទៅមកដល់ត្រង់ហើយចក្ខុវិញ្ញាណនឹងចែកជាខណ្ឌបានខណ្ឌប្រមាណអានឹងយើងយល់បានព្រោះចក្ខុវិញ្ញាណមានចេតសិកចោះជាមួយ7ចេតសិកហើយចិត្តឃើញនឹង1អញ្ចឹងស្របទៅនាមធោប្រមាណចក្ខុវិញ្ញាណដែលធ្វើកិច្ចឃើញរូបនាមធោប្រមាណណានាមធោ2គឺចិត្តនិងចេតសិកបើថានាមខណ្ឌប្រមាណអានឹងនាមខណ្ឌ4ច
ចាប់បានដែរខ្ញុំអីនាមវត្ថុ2គឺចិត្តនិងចេតសិកមិនហ្នឹងបាទហើយដល់នាមខណ្ឌ4នាមខណ្ឌ4ហ្នឹងគឺគុណចាស់ឆ្លើយហ្នឹងសំដៅលើនាមខណ្ឌ4ហ្នឹងគឺចក្ខុវិញ្ញាណជាវិញ្ញាណខណ្ឌដល់ចេតសិក7ទៀតវេទនាចេតសិកនេះជាវេទនាខណ្ឌសញ្ញាចេតសិកជាសញ្ញាខណ្ឌចេតសិកនៅសល់5ទៀតហ្នឹងគឺជាសង្ខារខណ្ឌមិនងាយយល់បានទេប៉ណ្ណឹងខ្ញុំណាខ្ញុំបាទឯនោះរៀនយូរឆ្នាំហើយចែកចោះចែកឡើងចែកចោះចែកឡើងនៅតែអត់យល់ទៀតមិនយល់បានងាយងាយទេអាចែកចិត្តចិត្តស្ឹកអីហ្នឹងមិនខ្ជិលទេដល់ចែកយល់ទៅសบายហើយគាត់ថារੋមនុស្សនិយាយស្ដាប់អត់មានបានតែប្រហែលអ្នកនេះនិយាយស្ដាប់បានណាណាគាត់ថារੋមនុស្សនិយាយឲ្យស្ដាប់អត់បានអញ្ចឹងតែចិត្តខំនិយាយទៅនិយាយទៅគេស្ដីឲ្យនិយាយអភិធម្មជ្រៅពេកណាស្ដាប់បានទេគេរត់ទៅបានទៅអាហ្នឹងមានមួយមួយដែរណាគេស្ដីឲ្យគេស្ដីទៅនិយាយទៀតយើងមិនមែននិយាយបាបណាណានិយាយទៅឲ្យតែបានឮទៅញាតិញោមគុណចាស់ជាពិសេសគុណចាស់តែយល់ទៅអូនិយាយធោពីរោះណាតែនិយាយធោមួយមួយនាមធម៌រូបធម៌មន្តៀងយទុកចេតនតាសូនចាអត្តាទូខ្លួននេះអបរំស្មារតីសិក្សាឲ្យឃើញថាជាធម៌មិនមែនខ្លួននឹងចេះនិយាយតែប៉ុណ្ណឹងមូវិរោះក្រៃលែងហ្នឹងទៀតក៏ថែមបសូតិចតួចមួយពីរមកដែរប៉ុណ្ណឹងទៅថាស្ដាប់ទៅវាអត់មានអីហួសពីនឹងទេព្រោះអបរំសតិសិក្សាការពិតនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគឺនាមធម៌រូបធម៌ដែលកើតព្រោះអាស្រ័យបច្ច័យហើយរលត់ទៅអស់ទៅសូន្យទៅនឹងវាអត់មានយើងអស់ទៅអត់មានយើងរលត់ទៅទេអញ្ចឹងយើងវាអត់មានអស់អីនៅក្នុងជីវិតនឹងវាមានត្រឹមតែនាមធម៌រូបធម៌ដែលកើតឡើងអាស្រ័យបច្ច័យហើយរលត់ទៅអញ្ចឹងយើងមានអត់យើងមានខាតអីយើងអង្គុយស្ដាយសំណោះអាឡោះអាឡៃនៅក្នុងជីវិតនឹងហាក់ដូចជាយើងបាត់អីអញ្ចឹងប៉ុន្តែដកយើងចេញមកយើងមានបាត់អីរូបខណ្ឌកើតឡើងអាស្រ័យបច្ច័យវេទនាខណ្ឌកើតឡើងអាស្រ័យបច្ច័យសញ្ញាខណ្ឌកើតឡើងអាស្រ័យបច្ច័យវិញ្ញាណខណ្ឌកើតឡើងអាស្រ័យបច្ច័យហើយរលត់អស់ទៅសូន្យទៅយើងដែលត្រូវបាត់អីវាអត់មាននៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងណាអញ្ចឹងចេះដែលយើងគិតថាយើងនឹងមកតែស្លាប់ហើយយើងនឹងមកតែចាស់ហើយយើងនឹងមកតែជារាហើយគិតអញ្ចឹងខុសឬត្រូវចង់បញ្ចប់យុគយើងហ្នឹងគឺស្លាប់ហ្មងយើងហ្នឹងខុសឬត្រូវអីឡើយចេះឆ្លើយណាហើយតែខុសទៀតត្រូវយ៉ាងម៉េចបើយើងអ្នកស្លាប់យើងកុំស្លាប់ទៅណាបើសិនជាយើងអ្នកស្លាប់យើងកុំស្លាប់ទៅបានទេប៉ុន្តែនេះវាមិនមែនយើងអ្នកស្លាប់អ្នកឆ្លើយតែត្រូវនោះវាត្រូវគេហើយយើងវាអត់មានវាមានត្រឹមតែក្នុងគំនិតដែលគិតថាយើងក្នុងគណៈនេះតែតាមពិតរូបកើតរលត់វេទនាការរលត់សញ្ញាការរលត់សង្ខារការរលត់វិញ្ញាណការរលត់យើងអ្នកការរលត់វាអត់មានវាគ្រាន់តែគិតតែមិនឬមែនអានោះឲ្យដឹងប៉ុណ្្នឹងបានមិនមែនគិតចេញទេវាតល់តែសតិប្រធានបដិបត្តិវាតល់តែបញ្ញាវិបស្សនាវាមិនមែនយើងគិតអញ្ចឹងទៅស្រាប់តែអូអស់កិលេសហើយអាគិតវាផ្សេងពីទូវិបស្សនាទូសតិប្រធានច្រឡំខ្លាំងណាស់ចំណន់ព្រះអង្គគង់នៅវិខ60រូបស្ដាប់អសុបកម្មដ្ឋានយល់ដល់ខ្លួនឯងជាព្រះអរហន្តរស់ស្ដាប់ទៅនឿយណាយធុញទ្រាន់នឹងអសុបនឹងហ្មងប៉ុន្តែមិនមែននឿយណាយដោយវិបស្សនាញាណទេនឿយណាយដោយអសុបកម្មដ្ឋានអសុបសញ្ញាហ្នឹងមើលទៅដូចខ្លួនឯងអស់រយៈគៈហ្មងប្រកាសថាខ្លួនឯងជាព្រះអរហន្តហើយមានរិទ្ធិទៀតបានឈានទៀតមិនធម្មតាទេម្ដងទៅជួបព្រះអង្គឲ្យសម្ដែងរិទ្ធិនឹងធ្វើជាស្រីស្អាតមកណាសម្ដែងរិទ្ធិខ្លួនឯងធ្វើស្រីស្អាតអូភ្លឹងមកស្រឡាញ់ខ្លួនឯងអីស្រីនឹងខ្លួនឯងណានិមិត្តសោះហ្នឹងបានដឹងថាខ្លួនឯងមិនប្រារហន្តទេហ្នឹងនឹងខ្លាំងខ្លាធ្វើការយល់ធម៌ត្រឹមនឹងថ្នាក់គិតអាចធ្វើឲ្យយើងវង្វេងទឹកថេច្រឡំថាត្រាស់ដឹងចឹងសម័យឥឡូវហ្នឹងក៏មានអ្នកត្រាស់ដឹងចឹងដែរគ្រាន់តែចេះតែខណ្ឌមិនទៀងចិត្តចេតនាតាចឹងទៅនឹកគិតថាខ្លួនឯងត្រាស់ដឹងហ្មងណាព្រោះវិបស្សនាញាណដែលកើតឡើងមានអារម្មណ៍
ទៅក្នុងនាមធម៌រូបធម៌ហ្នឹងឃើញថាមិនទៀងជាទុក្ខជាអនត្តានេះគឺជាវិបស្សនាញាណមិនមែនយើងឯងប៉ុន្តែដល់គាត់អត់យល់ឡើយហ្នឹងក៏គិតថាអាការដែលគាត់ឃើញថាអ្វីមិនទៀងជាទុក្ខជាអនត្តាកើតហើយអស់ទៅសូន្យទៅហ្នឹងអាហ្នឹងគឺមាក់ហ្មងគាត់គិតឃើញអញ្ចឹងអត់គិតថាហ្នឹងគឺជាឋានៈគិតសិក្សារៀនគិតតាមទិញតាមថាតាមសិនទេវាអត់តាន់ជាតួសតិប្បដ្ឋានពិតពិតដែលកើតឡើងរលឹកដឹងចំពោះសភាវៈបរមត្ថដែលកំពុងប្រកាសនេះពេលតួសតិប្បដ្ឋាននឹងកើតឡើងវាបាត់សັດឯងបានជាក្នុងមហាតិដ្ឋានសូននឹងព្រះអង្គសម្ដែងថានិសັດតោនិជីវោមកសូនចាអត្តាតួខ្លួននេះនៅក្នុងកាយេកាយានុបស្សីវិហរតិអតបិសម្បជាណោសតិមាវិន័យលោកេអភិជាតោមនោសង្ឃនឹងណែក៏ពិចារណាឃើញកាយក្នុងកាយឃើញវេទនាក្នុងវេទនាឃើញសញ្ញាក្នុងឃើញចិត្តក្នុងចិត្តឃើញធម៌ក្នុងធម៌ហ្នឹងពេលដែលឃើញធម៌ហ្នឹងគឺមិនមែនភិក្ខុហ្នឹងទេគឺសតិពេលដែលឃើញនឹងឯងរមែងកំចាត់បងណែអភិជានឹងតោមនោពុបញ្ញាហ្នឹងវាមានកម្លាំងកំចាត់បងណែអភិជាដែលទាញយកអារម្មណ៍គឺកាយវេទនាចិត្តធម៌ហ្នឹងមកជាអារម្មណ៍របស់សតិហ្នឹងវិកាយវេទនាចិត្តធម៌ហ្នឹងវាឈប់ទៅជាអារម្មណ៍របស់អភិជានឹងតោមនោទៀតហើយអញ្ចឹងហាក់ដូចជាវិខោនឹងកំចាត់បងនៅអភិជានឹងតោមនោតែតាមពិតគឺវិបស្សនាសតបដ្ឋានហ្នឹងដែលបាននៅកាយវេទនាចិត្តធម៌ហ្នឹងមកជាអារម្មណ៍បានមកពីមនសិការៈហ្នឹងយោនិសោមនសិការៈហើយក៏បានមកពីថិរៈសញ្ញាបតដ្ឋានានេះសតបដ្ឋានហ្នឹងគឺមានការចាំយ៉ាងស្ទាត់ជំនាញនៅក្នុងបរមត្ថអភិធម្មនឹងឯងណាមិនចាំក្នុងសភុវិញគឺចាំស្ទាត់ជំនាញក្នុងគណៈនៃសភាវៈដែលកំពុងមានកំពុងប្រកបនោះគឺយល់ចូលចិត្តបានតែម្ដងអត់មែនយល់តិចតួចទេគឺឧទាហរណ៍ថាទួលទានអាហារឆានអាហារគណៈឆានភោជនទួលទានភោជនពុបមកមានអីកើតឡើងធម្មតាបើញាតិញោមមិនពិចារណាទេបើគណៈគុណចាំចារណាយថាអីចឹងទៅជាធាតជាបដិកូលជារបស់មិនស្អាតក្នុងអាហារភោជនប៉ិនដល់ឆានដល់ដាស់អីកើតឡើងជីវហាវិញ្ញាណកើតអីបន្តពីជីវហាវិញ្ញាណកើតស្អីកើតទៀតឆ្ងាញ់និងមិនឆ្ងាញ់ណាឆ្ងាញ់និងមិនឆ្ងាញ់ហ្នឹងវាអត់ខ្លាចវាអត់ខ្លាចគំនិតដែលយើងគិតថាមិនវាជារបស់មិនស្អាតទេអាឆ្ងាញ់ហ្នឹងវាអត់ខ្លាចហ្មងណាអញ្ចឹងធ្វើម៉េចទៅមិនមែនធ្វើម៉េចទេអាឆ្ងាញ់ហ្នឹងជាអារម្មណ៍ជាទីតាំងនៃសតិរលឹកហាមឆ្ងាញ់ហ្នឹងមិនឲ្យកើតមិនបានទេព្រោះវាមានបច្ច័យរបស់វាគ្រប់គ្រាន់ដែលត្រូវកើតឡើងអញ្ចឹងយើងមានថាហេឆាន់ឲ្យកុំឲ្យកើតលោភៈអាហ្នឹងចេះថាទេលោភៈហ្នឹងវាស្វ័យប្រវត្តិអូតូម៉ាទិកត្រូវតែកើតពេលដែលឆាន់ណាប៉ុន្តែព្រះអង្គមានកម្មដ្ឋានបង្រៀនឲ្យសិក្សាគឺសតិប្បដ្ឋានហ្នឹងឯងពីជីវហាវិញ្ញាណដែលកើតឡើងត្រឹមតែជីវហាវិញ្ញាណដែលកំពុងប្រកាសបើលោភៈនឹងកើតឡើងគឺលោភៈនឹងមែនតែមិនមែនសត្វបុគ្គលតួខ្លួនលោភៈហ្នឹងឯងអង្គធម៌បានដល់អីលោភៈហ្នឹងអង្គធម៌បានដល់អីបានដល់លោភៈចេតសិកពងរៀនចេតសិកនេះខ្ញុំណាខ្ញុំបាននិយាយមកចុះឡើងចុះឡើងវាមកដល់ចេតសិកមេរៀនយើងនេះគឺលោភៈចេតសិកហ្នឹងឯងដែលជាធោគួរសិក្សាហើយសិក្សាក្នុងសភុហ្នឹងឬក៏គណៈឆានអាហារគណៈឆានអាហារហ្នឹងលោភៈចេតសិកកើតឡើងបើអត់មានលោភៈចេតសិកកើតឡើងឆ្ងាញ់មានដែរបានសំណួរមួយទៀតថាចុះព្រះអរហន្តឆ្ងាញ់ឬអត់នៅតែឆ្ងាញ់បែរមិនមែនឆ្ងាញ់ដោយលោភៈវាដឹងរស់ដែលជាទីកប់ចិត្តហ្នឹងប៉ុន្តែអត់មានលោភៈចិត្តកើតឡើងទេគាត់ថាដឹងរស់ប្រៃហើយជូររបស់ពេញចិត្តនឹងមិនពេញចិត្តមែនប៉ុន្តែរបស់ហ្នឹងមិនជាអារម្មណ៍ជាទីតាំងនៃលោភៈព្រោះលោភៈហ្នឹងដាច់ជាសមុចឆេតៈដោយអរហត្តមគ្គណែវិតកាមរិយកៈដាច់ត្រមណាគិមិមៈហើយរិយកៈតែប្រព្រឹត្តទៅក្នុងរូបក្នុងរសនៅក្នុងអាហារភោជននឹងរិយកៈនឹងគឺត្រូវដាច់ត្រមណាគិមិមៈណែដល់ទៅអរហត្តមគ្គទៀតមិនចាំបាច់លះទេព្រោះអត់មានលោភៈនឹងដែលត្រូវលះប៉ុន្តែរូបរិយកៈអរូបរិយកៈត្រូវដាច់ជាសមុចេតដោយអរហត្តមគ្គនឹងឯងនឹងនៅជាទស្សនៈដដែលនឹងយើងរៀនទៅយឺតទៅអត់ទៅមុខអញ្ចឹងនៅណែអកុសលចិត្តស័ក14ទឹកក្រោយទៀតណាណែហើយសោភណៈចិត្តស័ក25
ស្រួលរៀនទេញាតិញោមឲ្យទៅទិញចាំសិនទៅហើយប្រហែលជា2អាទិត្យទៀតចុះណាយើងចប់ជារិស័កទៅត្រឡប់ទៅរៀនចិត្តលោភៈចិត្តដល់ហ្នឹងជ្រៅណាមិនហ្នឹងនិយាយពីលោភៈបន្តិចដែរដល់ពេលលោភៈចិត្តយើងទៅទិញជារបៀបមេរៀនសូត្រទៅបល័យប្រែអញ្ចឹងទៅណៃណាសូត្រតាមក្រដាស់ហ្នឹងឯងបើរៀនចាំមានសូត្រតាមក្រដាស់រៀនចាំយើងសូត្រតាមមាត់ចាំទៅអញ្ចឹងប៉ណ្ណឹងគេអរគុណទាំងកូនចាស់ជាទីសក្ការៈដល់ពុទ្ធបរិស័ទណែនៅកងជាមលប់ធ្វើឲ្យខ្ញុំណែជ្រះថ្លាញាតិញោមពុទ្ធបរិស័ទទូទៅទាំងតាមបបដាញប្រព័ន្ធលោកាស Facebook អីជាដើមឃើញទៅក៏ជ្រះថ្លាកូនចាស់ញាតិញោមបានសិក្សារៀនសូត្រសូមឲ្យមានឧបនិស្ស័យអញ្ចឹងរៀនទិញណែហើយបង្អន់ចិត្តទៅជ្រះថ្លាដូចយើងរែងត្បូងអញ្ចឹងណាណែរៀនពន្ធោហ្នឹងដូចយើងរែងត្បូងរោពេជ្ររោមាសណែចាត់ថាមួយចិត្តសឹកមួយចិត្តសឹកហ្នឹងគឺដូចព្រះអង្គគង់នៅអញ្ចឹងទៅឬក៏ដូចពេជ្រមកក្របមាសមកតលឹងក្នុងចិត្តសឹកមួយមួយនឹងតដាក់ចិត្តអញ្ចឹងបានយើងរៀនទៅលះចាំបើគិតទៅធម្មតាធម្មតាទេមិនងាយទេនឹងតដាក់ចិត្តថាអូសบายរៀនហ្មងកំងឹតថារៀនមិនយល់ទិញឲ្យចាំសិនទៅយើងមានការបញ្យលអីអញ្ចឹងទៅយើងសាកសួរនៅចិត្តសឹកណានាមធម៌ណាដែលយើងអត់យល់នឹងយើងសេសួរនឹងសំខាន់ណាដែលដូចគុណចាស់ទោះពីនឹងទឹកថាមានន័យថាម៉េចចឹងនឹងណោមែនទេវាសនួរនឹងដូចចង់អៀនទៅសេអីចឹងប៉ុន្តែតាមពិតសនួរនឹងគឺល្អហ្មងណាដូចឧទាហរណ៍យើងសួរពីផស្សៈមានន័យថាម៉េចសំបីចេះហើយហ្នឹងដើម្បីឲ្យយល់ថាគណៈណាឈ្មោះថាផស្សៈគណៈណាឈ្មោះថាវេទនាណាថ្មីត្បិតយើងចេះប្រែហើយតែវេទនាគឺការសោយអារម្មណ៍ប៉ុន្តែគណៈណាដែលឈ្មោះថាវេទនាកំពុងអង្គុយហ្នឹងជួនកាលយើងអត់ដឹងយើងយ៉ាងតាពាក្យប្រែតាវេទនាប្រែសសោយប៉ុន្តែជឿក្បាលជង្គង់អញខុសគ្នាណាវេទនាប្រែសសោយអារម្មណ៍ដល់ពេលជឿក្បាលជង្គង់អញអាចជឿក្បាលជង្គង់ណាឯងគឺវេទនាដែលយើងត្រូវរៀននោះដែលយើងចេះហើយប៉ុន្តែមិនរៀនផ្ទាល់តើអនុវត្តយ៉ាងម៉េចដល់ពេលជឿក្បាលជង្គង់តើយើងបានដឹងថានឹងគឺជាវេទនាហើយឬនៅហ្នឹងក៏ប៉ុណ្្នឹងទេសូមអនុមោទនាឧត្តមង្គេណវន្តេហង្បាតបង្សុងវរតតមង្គពុទ្ធេយោខលិតោតោសោពុទ្ធោកម្មតោតាំងមមង្គឧត្តមង្គេណវន្ត